Class Sexy Production. លោកជំរាបសួរលោកប៉ូលីសខ្ញុំជន់ដល់ពាក្យបណ្ដឹងទៅខាងលោកប៉ូលីសព្រោះកូនស្រីខ្ញុំបានបាត់ខ្លួនមិនដឹងថានាងទៅណាសោះខ្ញុំខ្លាចតែកូនខ្ញុំជួបគ្រោះថ្នាក់វិញទេលោកប៉ូលីសផ្ទះក៏មិនឃើញមកអូបាទបាទលោកប្រុសមិនអីទេចាំខ្ញុំនឹងចុះជួយដើរស៊ើបរកកូនស្រីឲ្យលោកប្រុសណាកុំបារម្ភអីអូបាទអញ្ចឹងខ្ញុំសូមអរគុណឲ្យលោកប៉ូលីសបាទបាទជម្រាបលាលោកប្រុសចាំមិនហើយប៉ាវីបានដាក់ពាក្យបណ្ដឹងរួចរាល់ហើយនៅអូបងបានដាក់ពាក្យបណ្ដឹងរួចរាល់ហើយអញ្ចឹងហ៎អូនកុំបារម្ភអីណាបាញ់ចឹងយើងទៅញ៉ាំបាយអូនឆានីអូនជួយអូនផងអូនឆានីអូនអូនខ្លាចណាមានមានមានពួកគេដេញតាមអូនលេខណាអូនទៅខ្លាចអីអូននេះហ៎អូនកុំខ្លាចអូនខ្លាចណាអត់ទៅលក្ខណាកុំកុំលក្ខណា
កុំកុំកុំលេខណាកុំអាឡូសុលប៉ាអាឡូកូនចានីសែងកូនតមេរ៉ាប៉ាកូនតលេងតាប៉ាប៉ាចង់ឲ្យកូនមកផ្ទះមកផ្លែដើម្បីនិយាយរឿងលក្ខណៈណាកូនបានអញ្ចឹងស្អែកចាំកូនទៅជុំអើល្អហើយកូនគេងវិញចុះណាឲ្យប៉ាសុំទូផងតែខលទៅរំខានកូនទៅយប់បានជម្រាបលាអ្នកប៉ាអញដូចជាស្ដាយពីថ្ងៃមុនដល់ហើយដូចជាមិនទាន់អស់ចិត្តសោះហ្មងបងហើយបងស្ដាយស្អីទៀតទេពួកខ្ញុំតែអ្នកនៅភីមិនទាន់បាត់ផងហ្នឹងថ្ងៃខ្ញុំខ្ញុំមានអារម្មណ៍ថាដូចជាមាននរណាម្នាក់ចេះតែលុយមកខ្ញុំពីការរត់ថ្ងៃមិនទេបងមែនទេបងអាពើវិញនិយាយត្រូវណាពួកខ្ញុំហ่ะដូចខ្លាចដល់ហើយបងស្អីហ៎ពួកអាឈួតខ្លាចអីណាក៏ខ្លាចដែរធ្វើមើលតែកូនក្មេងអើយពួកឯងនេះចាប់មែនអើយលោកបងពួកនេះណាសិតតែពួកឯងនេះសំសិតតែមិនគាត់ខំមកទៀតហើយអាឡូបងលីអូបងឯងនៅណាហ្នឹងមិនក៏មិនឃើញមកយកខ្ញុំសោះអញ្ចឹងហេបងឯងដឹងទេថាឆ្មានេះមកប្រហែលហើយអូដឹងថាខ្ញុំឃើញអត់នេះសង្ស័យតែផឹកស៊ីវ៉ាណៃណាហើយមកទៅនោះអូយជេអីក៏ជេម្លេះអូនសម្លាញ់បន្តិចទៀតបងទៅដល់ឥឡូវហើយស្រួលអរំណាអូនសម្លាញ់អូនសម្លាញ់ខ្មៅយកស្អីនេះណាឲ្យខ្ញុំឈរចាំចិត្តមួយម៉ោងទៅហើយបានហើយអូនសម្លាញ់ចាំបែបណាបងទៅដល់ឥឡូវហើយចាំមកប្រភេទណាចាកុំឲ្យហូបពី3ម៉ោងឲ្យស្អីខ្ញុំចាំបងបាទបាទបាទអូសម្លាញ់ណែពួកឯងអញរត់ទៅមុនសិនហើយវិញព្រោះថាអូនមកលីកំពុងទៅរុងចាំអញទៅយោខ្លាំងមិនបងបងចាំទៅមុនពួកខ្ញុំហើយអើហើយចូលពីអីមិនគ្រាន់តែលើកថាអញទៅមុនណំគ្នាធ្វើភ្នែកលេងឡងលេងឡងធ្វើមើលតែអញសងសាពួកវាចាំមិនអត់អញស៊ីឆ្ងាញ់ហ៎ហ៎អូយបងពួកខ្ញុំគ្រាន់តែអត់លុយចាយនៅណាកុំភ្លេចឲ្យលុយចាយផងអើយចាប់ណាស់ពួកនេះសុំលុយអារហោអញកំពុងអត់លុយផងអត់នេះយកលុយទៅចាយ100ហ៎100អញមានប៉ុណ្ណឹងវិញកុំបកស៊ីលើកមកប្រយ័ត្នឲ្យលុយគេបាត់បងអរគុណហើយណែពួកឯងកុំដើរផឹកស៊ីបោះឡាប្រយ័ត្នបលិសចាំបោះជាតិកខ្ញុំដឹងហើយអញជួយមិនទេបើដឹងហើយណាបាទបងខ្ញុំដឹងហើយអញតើបាទម៉េចមិនអាចឃើញបងលីអូហ៎ខ្លាញ់នេះមលីស្អីគីនហ្នឹងណាខ្លាញ់ក៏ខ្លាចខ្លាចជាម៉ែរបស់គាត់ទៅទៀតផងអូយហើយបើដឹងទីអី
ថានីម៉ាលីនឹងគឺជាសេចក្តីសំណប់ចិត្តរបស់គាត់អូនណាអើអាយកុំនិយាយដើមបងនិយាយអូមើលហ Anh chắc chắn là mình cứu thôn nặng Còn mình ngọt chân chất quá Anh chắc chắn là ngay Bật bỏ khí bộ ấy Ôi, ai kì chú mình lấy Rè hai, này dễ thật bay mang mê Chẳng mơ nhé Chẳng mơ Thôi, hát ai kì chú mình lấy nè Chẳng mơ nấy À, tao mà đón á Chẳng mơ, đập nè hai chẳng mơ Bật phải ăn kì tao ở hả linh hai Ôi, ai nhạc, cho chăn cả bát ngay chết Mà kêu chẳng ngốt ខ្ញុំសួរទៀតឆោចាំនឹងរួយជើងតាហើយអរគុណអូនដែលផ្ទះមួយកំពលស្វាគមន៍បងឲ្យបងសុំទោសណាអូនសម្លាញ់ឲ្យបងសុំទោសណាមិនបាច់ទេឲ្យខ្ញុំឆោចាំនឹងចុកជើងហើយឲ្យបងសុំទោសណាអូនសម្លាញ់បងមកតាមផ្លូវបាញ់មិញមានគេបុកគ្នានៅតាមផ្លូវទៅធ្វើឲ្យស្ទះផ្លូវណាអូនសម្លាញ់មកអប់ធ្វើអីមិនចេះខ្មាស់គេទេតោះលោកប៉ាណាម៉ាកូនជម្រាបសួរចាល្អហើយកូនល្អហើយកូនអង្គុយទៅអត់បានអញ្ចឹងពិសាទឹកចាបានអរគុណណាស់លោកប៉ាណាម៉ាមានរឿងអីបានជាឲ្យកូនមកជួបទាំងព្រឹកបែបនេះមែនហើយប៉ាចង់និយាយរឿងកូនលក្ខណាលោកប៉ាថាម៉េចមានដំណឹងពីអូនលក្ខណាមែនទេឬក៏ពលីគេរកឃើញអូនលក្ខណាហើយនៅទីកូនមិនទាន់មានដំណឹងឡើយទេគឺគ្រាន់តែពលីគេឲ្យដំណឹងមកថាមានគេបានឃើញជនពាលមួយក្រុមជិះម៉ូតូតាមឡានក្មេងស្រីម្នាក់ទំនោរប្រហាក់ប្រហែលជាឡានកូនលាក់ទើបពលីគេខំមកប្រាប់ប៉ាណាកូនម៉ាក់មានអារម្មណ៍ថាដូចជាយ៉ាងម៉េចទេមិនសូវស្រួលក្នុងចិត្តសោះម៉ាក់ខ្លាចតែកូនលាក់អង្ការរឿងអីទេកូនត្រូវតែតាមរកកូនលាក់ឲ្យឃើញណាកូនបានទេម៉ាក់សូមកុំភ័យអីសោះចាំកូននឹងតាមជួយរកលក្ខណាឃើញពីព្រោះថាអូនលក្ខណាក៏ជាគូដឹងនឹងកូនដែរសូមប៉ាម៉ាក់កុំប្រមាថសោះឆានីកូនដឹងអត់ជប់មញីម៉ាក់បានយល់សប់ឃើញកូនលាក់ស្រែកហៅឲ្យប៉ាម៉ាក់ជួយម៉ាក់ក៏រត់ទៅរកស្រាប់តែមុខកូនលាក់ប្លាក់សុទ្ធតែឈាមថាម៉េចម៉ាក់នេះណាម៉ាក់ក៏យល់សប់ដូចកូនដែរតែមានដែរទេមែនហើយកូនឆានីគឺម៉ាក់របស់កូនបានយល់សប់ឃើញយប់មិញនេះឯងទើបបានជាខលទៅរកកូនទាំងយប់ហ្នឹងណាយប់មិញលោកប៉ាកូនក៏បានយល់សប់ឃើញអូនលក្ខណាទាំងបែបនេះដែរឬក៏អូនលក្ខមានរឿងអីទៅដឹងអាណាចឹងអញងល់ជន់នោះមួយសិនណាចាំមិញមកផ្លែណាចាំមកផ្លែវិញអរនមែនតើមកដាក់ខោហើយណែបើយក្រំទៅនោះប៉ណ្ណឹងសោះមិនក៏យប់ណែបើយអូយណៃដល់ហើយអេហ៎
Sexy Production រឿងព្រាយដើមជេអើយកែស្អីអឹមហេឡូអឹមអញអាអើយអូយអាឆ្លើយនេះគ្មានខ្លាចខ្មោចអីមិនតិចចាំមើលជប់នេះណាអញលោកឯងអត់សក់ម្ដងជួយផងអើយអាណូមិនក៏ទៅនោមអីយូយូម៉េអញឡាយឃើញខ្មោចណាមកអាក្រក់អញ្ចឹងឯងបងបោចមកទៅមកទៅអញមិនអាចអត់តែអញនេះអញចាំបោចទៅពួកម៉ាញ់ផងឯងឯងបាយអញលើនឹងអញពួកម៉ាវាលេងលេងលេងជើងអញទៅលេងជើងអញទៅកុំមកចិត្តទៅរៀលរបស់អញទេលេងលេងលេងជើងអញទៅអញមិនបានជួយអានេះភ្លឺណាស់ខំជួយចាប់ជើងវាកុំឲ្យធ្លាក់ហើយហ្នឹងណាវានឹងជេរយើងទៀតងាប់តែសំមុខអញឲ្យអាក្មាក់មិនដឹងជីវរតនាទីអាចចាច់ជំនួសនេះអើយមិនទន់ទៅអត់សិនទៀតណាអញចង់ឲ្យយោជីវិតសួររបស់ជីវិតយ៉ាងហ្នឹងម៉ូតូប៉ុណ្ណឹងក៏មិនរួចដែរអូយអានេះវិញហុយអូនឡើងចាប់ជើងចាំសម្រាប់មកគេស្អាតប៉ុណ្ណឹងតែថាគេខ្មោចអើយជិះផងជិះផងអើយជិះផងឲ្យឡើងផងចាអូតាជិះយោយមកផាស់យោយចាប់ជើងហ្នឹងមែនទេអាស្ទៀងមកហូតកុំកុំមិនពូចាប់ជើងមិនបានសម្រាប់ទៅព្រៃជែកនោះអីអត់ទេជិះតែខ្មោចមកខ្លាញ់ខ្ញុំមិនបោកខ្ញុំអីខ្ញុំមិនស៊ីតែរកអាស្ទៀងនឹងហាញបានឈាមស្ទៀងឡើងផ្អែមអើជប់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 មកដល់ហើយអលីអូចុះមកដូចជាឆ្ងល់ហើយអាពេលបើទៅណាទៅបាត់សូនឈឹងខលទៅវាក៏មិនចូលបាត់តាំងពីអាថ្ងៃទឹកស៊ីថ្ងៃមិនមែនបងអញក៏ឆ្ងល់ដែរអាពេលដឹងវាទៅណាបើវាទៅណាវាតែតែខលប្រាប់អញរហូតដឹងមិនកាន់ស្អីបាត់ឈឹងអើយបងវាគ្មានប្រកាសស្អីទេគឺសង្ស័យទៅវានោះតែទៅជួបស្រីស្នាណៃណាទេបានជាបាត់មកឲ្យឈឹងតែម្ដងតោះផាក់ហមហងអាទៅណាខ្ញុំសេចក្ដីស្នេហ៍ណាទេហើយបើវាមានមែនណាវាមិនដាច់យ៉ាងពួកខ្ញុំទេបាននឹងវិញផងនោះដល់ខ្ញុំនិយាយវាទេមកបាក់ស៊ីឲ្យទៅវាអនុយខំរកអញណាណាគីឆាឡូពីណាគីណាមិនទៅមិននិយាយចឹងអ្ហ៎អាឡូ
តែសំឡេងជុំហើយសំឡេងស្រែកជេរខ្ញុំថាអាចច្បាស់អាចច្បាស់មិនខ្ទេបងហ៎បងអូនតិចសំឡេងមនុស្សស្រីម្នាក់ខាងមនុស្សទៅអាចគួតហើយក៏និយាយប្រាប់មើលតិចម្ដងឡើយអ្នកបងលីអូបងអាយមានស្អីលាក់បានជាមួយខ្ញុំមែនទេឆាប់ឆ្លើយមកមានស្អីទេអូបងអាយមិនខ្វល់ទៅពីនេះមិនខ្វល់ក៏បានកុំឲ្យខ្ញុំដឹងឲ្យសោះណាថាបងអាយនេះមានស្អីនេះខាងខាឲ្យសោះមានស្អីទេបងបងតោះផុយតែបងផុយតែបងតោះណាខ្មែរមិញអញមិនស្មោះជាអត់ជាមិនជាអញថាច្រវាក់អាច្រវាក់ទៀតអត់សោះទេបាទថាឃើញមកអញបាយកែងខ្ញុំមកខាងណាខ្ញុំអញជូននោមមកតិចមកអាច្រវាក់ណាអញតិចមកមកឯងឯងធ្លាប់មកវិញកាលណាមិនដែលមកសោះនឹងខ្ញុំឡំគ្នាដេញចាប់នាងស្អីគេទីកន្លែងមុនលោកដោយដូចម៉ែកន្លែងហ្នឹងយើងដេញចាប់នាងមិនអីទៅអត្រាអាយភ្លេចយើងហើយមែនទេថ្ងៃមុនតែឯងចាប់ធ្វើបាបយើងមិនបានសម្រេចនៅក្នុងព្រៃជែកនេះឯងដែលសបូរទាំងដែរពីឯងមានណានិយាយថាអាចអត់ណាទីលោកពួកយើងចត់ចែកទៅវិញគេដឹងឯងមើលឯងចង់មើលងាយអញហ៎ពួកគេដែលចត់អាចអាចពួកឯងត្រូវតែស្លាប់អញមានអារម្មណ៍ថាយកស្រួលអ្មេចមិនដឹងអញនៅពីក្រោយវាពីមើលអត់ទេអ្ហ៎បាញ់អញ្ចឹងចាក់បាត់ចម្រៀងឯងរមចោលចិត្តឯងអូស្អុយមិនបានមកស្អុយមើលអាអូស្អុយណាស់វើយអូស្អីគេទៀតណាខ្មោចពីស្អុយខ្មោចខ្មោចតែតបលីអូលឿនឡើងទៅវិញអត់បាក់អត់ឆាប់ឡើងអញឡើងលែងណាញ់ចេះលេខបងលីអូអានេះគេអាអាលោកបងលីអូអាបងមកជួយពួកខ្ញុំផងទៅកុំឲ្យមានໄຂមុនតាមសម្រាប់ខ្ញុំហើយមកជួយខ្ញុំផងអានេះឡើងអូអានេះអានេះមកអានេះខ្ញុំជួយខ្ញុំផងទៅបងលីអូអានេះអានេះឡើងអានេះឡើងខ្មោចណាបងទៅហើយអរគុណតែអញខលហៅបងលីអូហើយមកចាំខាច់បងខាច់គេលួចឯងលួចម្ល៉េះទេចុះខាច់មកខ្លួនស្អីខ្ញុំមានធ្វើអាចារ្យការរបស់ប្រទេសឆ្នាំទៅឲ្យមិនចេះខ្លាចផងណាមកខាច់ប្រមាថាបើអូនទៅឯងមកតាមខ្ញុំមកខាច់ទៅខាច់ទៅសបល់អស់ហើយឯងចូលសងអញហើយពួកឯងត្រូវតែស្លាប់តាំងប្រយ័ត្នផងប្រយ័ត្នជន់អាយ
សុំតែទីនេះមានបាច់មែនហើយបងមកកុំមកកុំតួនមាត់ប្រាប់អាមួយនៅខាងមកអូខេអូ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 ខេអូខេអូយកុំដាក់ឲ្យលើខ្ញុំខ្ញុំមិនចេះជួងមកទេឲ្យឈឹងដល់មកអាឆ្កែដូចខ្មោចទាំងណាហ្នឹងមិនចាំបាច់កេះហ្នឹងហើយចុះពីណាមិញតាណាអស់ហើយតាមតាប្លីប្រាក់ខែកន្លែងអូនលាក់បាក់ខ្លួននោះគឺបានជួបនឹងជនពីមកក្រុមនៅត្រង់ម្ដំនេះឯងតាមមើលទៅដូចជាគ្មានតម្រូវអ្វីទាល់តែសោះអាលឿនមកបាក់ទៅអត់ទេអត់ទេឡើយឆាប់ទៅដល់ហើយលឿនឆាប់មកដល់ហើយអាណាយ៉ាអូ